សួស្តីបងប្អូនទាំងអស់គ្នាមើលក្បាលវីដេអូដឹងថាធ្វើម្ហូបអីហើយហ្នឹងឯហ្នឹងគឺខ្ញុំធ្វើខពងទាខពងទាខ្ញុំគ្មានអីប្លែកទេបងប្អូនមិនដូចតែគេដូចតែឯងទេយើងកូរស្ករឲ្យវាឡើងក្រហមហើយយើងដាក់ខ្ទឹមបបងដាក់សាច់ដាក់គ្រឿងក្រៅតាមចំណង់ចំណូលចិត្តយើងទៅណាដាក់ហើយយើងដាក់ងាស់ឲ្យវាដាច់ទឹកព្រៃបងប្អូនដាច់ទឹកព្រៃហើយចាំយើងចាក់ទឹកចូលងាស់វាឲ្យដាច់ទឹកសាទៀតឈ្ងុយឡើងក្រហមល្អបងប្អូនឃើញអត់ឃើញក្នុងវីដេអូណាក្រហមល្អណាស់កូរស្ករឲ្យឡើងក្រហមគ្រឿងក្រងណាបងប្អូនបងប្អូនសូមធ្វើការជួយចុច like វីដេអូខ្ញុំអ្នកមួយផងបងប្អូនខ្ញុំនឹងធ្វើវីដេអូថ្មីថ្មីជូនបងប្អូនទស្សនាទៀតណាអរគុណបងប្អូនដែលបានទស្សនាវីដេអូនេះជម្រាបលា។